Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី17ខែកុម្ភៈឆ្នាំ2019នេះខ្ញុំជឹងពូជីននិងសហការី VOA សម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តរទៅនេះលោកពិនស៊ីសវណ្ណសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកបន្ទោសអឺរ៉ុបអំពីបញ្ហាអ៊ីរ៉ង់និងវេណេស៊ុយអឡាចិនឲ្យប៉ាគីស្ថានខ្ចីលុយ3500លានដុល្លារនិងជំនួយ1000លានដុល្លារទីហ៊ានអេស៊ីប15អ្នកស្លាប់និងរបួសក្នុងការវាយប្រហារដោយភេរវករនៅស៊ីណៃនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីលោក David Malpass ជាអ្នករិះគន់យ៉ាងខ្លាំងដល់ធនាគារពិភពលោកអាចក្លាយជាមេដឹកនាំថ្មីរបស់ស្ថាប័ននោះនិងសេចក្តីរាយការណ៍ពីដំណើរទៅរកភាពជោគជ័យរបស់អ្នកនិពន្ធជនជាតិអាមេរិកដើមកំណើតអាស៊ីមួយរូបហើយនិងសេចក្តីរាយការណ៍ពីអ្នកស្រាវជ្រាវផ្តល់វិធីព្យាបាលថ្មីជំនួសការវះកាត់ដូរជង្គង់សូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកពិនស៊ីសវណ្ណសូមអញ្ជើញលោកសវណ្ណបាទបាទអរគុណលោកបច្ចិនកាលពីថ្ងៃសៅរ៍ក្នុងសន្ទរកថាមួយនៅសន្និសីទសន្តិសុខក្នុងទីក្រុងមូនីកក្នុងប្រទេសអាល្លឺម៉ង់អនុប្រធាននាយកដ្ឋានអាមេរិកលោកMike Pence បានរិះគន់សម្ព័ន្ធមិត្តអឺរ៉ុបយ៉ាងខ្លាំងចំពោះជំហររបស់អឺរ៉ុបលើប្រទេសអ៊ីរ៉ង់និងវេណេស៊ុយអឡាលោកMike Pence បានប្រាប់គណៈប្រតិភូថាល្មមដល់ពេលដែលដៃគូអឺរ៉ុបរបស់យើងឈប់ធ្វើខុសកិច្ចការដាក់ទណ្ឌកម្មរបស់អាមេរិកប្រឆាំងនឹងរបបឃាតករបដិវត្តន៍នេះគឺជាពេលវេលាសហភាពអឺរ៉ុបដៃគូរបស់យើងដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់លោកក៏បានអំពាវនាវផងដែរឲ្យសម្ព័ន្ធមិត្តអាមេរិកទទួលស្គាល់លោកជន់កៃដូមេដឹកនាំប្រឆាំងនៅប្រទេសវេណេស៊ុយអឡាជាប្រធាននាយកប្រតិភូស្របច្បាប់រដ្ឋជា20នៅអឺរ៉ុបបានទទួលស្គាល់លោកជន់កៃដូប៉ុន្តែសហភាពអឺរ៉ុបហាក់ដូចជាឈប់ទទួលស្គាល់លោកកៃដូជាប្រធាននាយកប្រតិភូពេញទីលោកMike Pence បានថ្លែងថាជាថ្មីម្ដងទៀតប្រទេសចាស់ទុំក្នុងពិភពលោកអាចកាន់ជំហររឹងមាំក្នុងការគ្រប់គ្រងដល់សេរីភាពក្នុងប្រទេសក្មេងខ្ចីមួយក្នុងពិភពលោកថ្ងៃនេះយើងសូមអំពាវនាវឲ្យសហភាពអឺរ៉ុបបោះជំហានឆ្ពោះទៅមុខដើម្បីសេរីភាពហើយទទួលស្គាល់លោកជន់កៃដូជាប្រធាននាយកប្រតិភូស្របច្បាប់តែម្នាក់គត់នៅក្នុងប្រទេសវេណេស៊ុយអេឡាប្រទេសចិនសន្យាផ្តល់ប្រាក់ចំនួន3500លានដុល្លារដើម្បីជួយទប់ទល់ប្រាក់បរទេសរបស់បំរុងរបស់ប្រទេសប៉ាគីស្ថានដែលកំពុងធ្លាក់ចុះនិងសម្រាប់ចំណាយលើផែនការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចរបស់រដ្ឋាភិបាលថ្មីរបស់ប្រទេសនេះក្រមមន្ត្រីនិងប្រពន្ធការទូតបានបញ្ជាក់ថារដ្ឋាភិបាលក្រុងប៉េកាំងនឹងបញ្ចូលប្រាក់ចំនួន2500លានដុល្លារក្នុងធនាគាររដ្ឋប៉ាគីស្ថានក្នុងពេលឆាប់ៗនេះដែលបង្កើនប្រាក់កម្ចីខាងពាណិជ្ជកម្មរបស់ចិនឡើងដល់រហូត4500លានដុល្លារសម្រាប់ផ្សារពើពន្ធឆ្នាំនេះក្រមមន្ត្រីបាននិយាយថារដ្ឋាភិបាលចិនក៏បានសន្យាផ្តល់ជំនួយឥតសំណងចំនួន1000លានដុល្លារសម្រាប់គម្រោងអប់រំសុខាភិបាលបណ្ដុំបណ្ដាលវិជ្ជាជីវៈទឹកស្អាតនិងកាត់បន្ថយភាពក្រីក្រក្នុងរយៈពេល3ឆ្នាំខាងមុខនេះ
រដ្ឋមន្ត្រីក្រសួងផែនការអភិវឌ្ឍន៍និងការទម្រង់ប៉ាគីស្ថានបាននិយាយថាអ្នកជំនាញការចិននឹងទៅដល់ទីក្រុងអ៊ីស្លាមអាបាតនៅចុងខែនេះដើម្បីសម្របសម្រួលការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមជំនួយដែលបានសន្យាប្រាក់បម្រុងរបស់ធនាគាររដ្ឋប៉ាគីស្ថានមានចំនួន8200លានដុល្លារកាលពីសប្តាហ៍មុនដែលសឹងតែមិនគ្រប់សម្រាប់ទំនិញនាំចូលរយៈពេល2ខែបន្ទាប់ពីការវាយប្រហារដោយភេរវករលើបុគ្គលិកយោធាអេស៊ីបនៅភាគខាងជើងសង្កាត់ស៊ីណៃក្រុងអែលអារីសដែលបណ្ដាលឲ្យមានជនរងគ្រោះចំនួន15នាក់នោះលោកអាប់ដែលហ្វាតាស់អែលស៊ីស៊ីសប្រធានាធិបតីអេស៊ីបបានប្រាប់កិច្ចប្រជុំសន្តិសុខនៅទីក្រុងញូនីកថាអំពើភេរវកម្មបំផ្លាញសង្គមនិងរារាំងការអភិវឌ្ឍសេដ្ឋកិច្ចហើយយើងទាំងអស់គ្នាត្រូវតែប្រយុទ្ធប្រឆាំងភេរវកម្មវីដេអូយោធាអេស៊ីបនេះពេលថ្មីៗនេះបានបង្ហាញកងកម្លាំងសន្តិសុខប្រឈមនឹងពួកភេរវករប្រព័ន្ធផ្សព្វផ្សាយអារ៉ាប់បានរាយការណ៍ថាការវាយប្រហារដោយភេរវករកាលពីថ្ងៃសៅរ៍បានកើតឡើងនៅឯប៉ុស្តិ៍ត្រួតពិនិត្យយោធាមួយនៅខាងជើងសង្កាត់ស៊ីណៃក្រុងអែលអារីសនៅឆ្ងាយពីទីប្រជុំជន Six Zuwait ដែលជាកន្លែងរងការវាយប្រហារដោយភេរវកម្មកាលពីមុនលោក Tamer El Rafai អ្នកនាំពាក្យកងទ័ពអេស៊ីបបានសរសេរនៅលើទំព័រ Facebook របស់លោកថាទាហាននិងមន្ត្រី14នាក់បានស្លាប់នឹងរងរបួសលោកបន្ថែមថាកងទ័ពបានឆ្លើយតបដោយសម្លាប់ពួកសកម្មប្រយុទ្ធអ៊ីស្លាមចំនួន7នាក់ការវាយប្រហារនេះត្រូវបានគេរាយការណ៍ថាបានកើតឡើងនៅពេលព្រឹកព្រលឹមពួករដ្ឋអ៊ីស្លាមបានប្រកាសទទួលខុសត្រូវការវាយប្រហារនេះប៉ុន្តែក្រុមនេះមិនបានផ្ដល់ភស្តុតាងសម្រាប់ការអះអាងរបស់ខ្លួននោះទេកងកម្លាំងទ័ពអាកាសសហរដ្ឋអាមេរិកបានចាប់ផ្ដើមដឹកជំនួយរាប់ពាន់តោនទៅកាន់ទីក្រុងមួយក្នុងប្រទេសកូឡូំប៊ីនៅជាប់ព្រំដែនប្រទេសវេណេស៊ូឡាដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបន្សាបអំណាចរបស់លោកនីកូឡាស់ម៉ាដូរ៉ូប្រធានាធិបតីរបបសង្គមនិយមយន្តហោះដឹកសម្ភារៈធុន C-17 ទី1នៃយន្តហោះ3គ្រឿងបានចេញពីមូលដ្ឋាន Homestead Air Reserve Base នៅរដ្ឋ Florida ហើយបានចុះចតនៅទីក្រុងគ្យូគូតានេះគឺជាការប្រមូលផ្ដុំជំនួយដែលនឹងត្រូវចែកដោយអ្នកគាំទ្រលោកជាន់កៃដូប្រធានសភាដែលត្រូវបានទទួលស្គាល់ដោយសហរដ្ឋអាមេរិកថាជាប្រធានាធិបតីស្របច្បាប់របស់ប្រទេសវេណេស៊ូឡាជំនួយលើកមុនត្រូវដឹកតាមយន្តហោះពាណិជ្ជកម្មស៊ីវិលលោកម៉ាដូរ៉ូបានបញ្ញារៀងគប់ជំនួយដែលលោកនិយាយថាមិនចាំបាច់ហើយខុសច្បាប់លោកបន្តថាការអត់ឃ្លាននៅក្នុងប្រទេសរបស់លោកគឺដោយសារការរឹតបន្តឹងរបស់សហរដ្ឋអាមេរិកនិងស្ត្រីរបស់លោកនៅក្នុងស្រុកជំនួយចំនួន10180តោនបញ្ជូនទៅកាលពីថ្ងៃសៅរ៍នេះរួមមានទាំងកញ្ចប់ម្ហូបអាហារនិងកញ្ចប់សម្ភារៈថែទាំសុខភាពសម្រាប់មនុស្សជាង 25,000 នាក់មេបញ្ជាការយោធាជាន់ខ្ពស់នៃបេសកកម្មសហភាពអាហ្វ្រិកនៅប្រទេសសូម៉ាលីបាននិយាយនៅថ្ងៃសៅរ៍នេះថាពួកគេបានព្រមព្រៀងគ្នាបើកប្រតិបត្តិការយោធាថ្មីលើគោលដៅវាយប្រហារពួកភេរវកម្មអាល់សាបាបនៅក្នុងប្រទេសសូម៉ាលីមេបញ្ជាការយោធាជាន់ខ្ពស់នេះឲ្យដឹងថាសកម្មភាពយោធាថ្មីនេះនឹងត្រូវអនុវត្តជា3ដំណាក់កាលដើម្បីបណ្ដេញពួកភេរវករចេញពីកន្លែងលាក់ខ្លួនរបស់ពួកគេនៅក្នុងតំបន់ថ្លែងនៅចុងបញ្ចប់នៃកិច្ចប្រជុំ5ថ្ងៃរបស់មេបញ្ជាការយោធានៅទីក្រុងមូកាឌីសូលោក Simon Malongo
អនុប្រធានតំណាងបេសកកម្មពិសេសនៃគណៈកម្មការសហភាពអាហ្វ្រិកសម្រាប់ប្រទេសសូម៉ាលីបានពន្យល់អំពីវិធីសាស្ត្រក្នុងការវាយប្រហារនេះទីរដ្ឋធានីវ៉ាស៊ីនតោនសំឡេងហៅរដ្ឋអាមេរិកវីអូអេលោក David Malpass ជាអ្នកទទួលការតែងតាំងជាប្រធានធនាគារពិភពលោកដោយប្រធានាធិបតី Trump និយាយថាធនាគារពិភពលោកត្រូវបញ្ចប់ការផ្តល់ប្រាក់កម្ចីទៅឲ្យប្រទេសចិនលោក Ken Bridemer រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយខ្ញុំជឿពូជីននិងលោកភីសុភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដោយតទៅលោក David Malpass ជាអ្នករីកគុណយ៉ាងខ្លាំងដល់ធនាគារពិភពលោកដែលមានទីតាំងក្នុងរដ្ឋធានី Washington ដែលជាស្ថាប័នផ្ដល់ប្រាក់កម្ចីសម្រាប់ប្រទេសក្រីក្រហើយឥឡូវនេះលោកអាចក្លាយជាមេដឹកនាំថ្មីរបស់ស្ថាប័ននេះលោក Malpass ដែលជាអនុរដ្ឋមន្ត្រីទទួលបន្ទុកការងារអន្តរជាតិរបស់ក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានក្លាយជាជំរើសរបស់ប្រធានាធិបតី Trump ឲ្យដឹកនាំទីភ្នាក់ងារនោះដែលជានិច្ចកាលដឹកនាំដោយជនជាតិអាមេរិកក៏ប៉ុន្តែការជ្រើសតាំងដែលត្រូវបានឲ្យសច្ចានុមត្តដោយក្រុមប្រឹក្សានយោបាយរបស់ធនាគារពិភពលោកអាចធ្វើឲ្យមានការតវ៉ាប្រឆាំងពីបេក្ខជននានាដែលគាំទ្រដោយប្រទេសក្រីក្រដែលជាអ្នកបានទទួលផលប្រយោជន៍ខ្លាំងខាងថវិការបស់ស្ថាប័ននេះលោក Malpass បានជួយជំរុញការបង្កើនថវិកាចំនួន 13,000 លានដុល្លារសម្រាប់ធនាគារនោះកាលពីឆ្នាំទៅក៏ប៉ុន្តែលោកបានរិះគន់ការបន្តផ្តល់ប្រាក់កម្ចីដល់ប្រទេសចិនដែលជាប្រទេសមានសេដ្ឋកិច្ចធំទី2របស់ពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកលោកនិយាយថារដ្ឋាភិបាលក្រុងប៉េកាំងលែងត្រូវការការជួយឧបត្ថម្ភរបស់ធនាគារពិភពលោកដែលមានប្រាក់ទាំងអស់ជិត 62,000 លានដុល្លារជាប្រាក់កម្ចីសម្រាប់ការអភិវឌ្ឍចាប់តាំងពីចិនបានចូលរួមធនាគារពិភពលោកក្នុងឆ្នាំ1980មកលោក Malpass បានបញ្ជាក់នៅឯវេទិកាមួយដែលរៀបចំឡើងដោយក្រុមប្រឹក្សាទំនាក់ទំនងអន្តរជាតិក្នុងឆ្នាំ2017ថាអ្នកខ្ចីប្រាក់ដ៏ធំបង្អស់របស់ធនាគារពិភពលោកគឺប្រទេសចិនចិនមានធនធានដ៏ច្រើននៅពេលឥឡូវនេះលោក Malpass ដែលជាអ្នកស្មោះត្រង់ប្រធានាធិបតី Trump បានជជែកឲ្យហេតុផលជាច្រើនដូចជាប្រធានាធិបតី Trump ដែរថាពហុភាគីនិយមបានធ្វើដំណើរទៅវែងឆ្ងាយពេកតាមរយៈកិច្ចព្រមព្រៀងអន្តរជាតិដែលភាគច្រើនត្រូវបានគេពណ៌នាថាជាផ្នែកមួយនៃសន្តិភាពពិភពលោកសេរីរបស់ទីភ្នាក់ងារនិងកិច្ចព្រមព្រៀងដែលបង្កើតឡើងក្នុងរយៈពេល7ទសវត្សចាប់តាំងពីការបញ្ចប់សង្គ្រាមលោកលើកទី2មករដ្ឋបាលរបស់លោកត្រាំបានដកខ្លួនចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មបណ្ដាប្រទេសនៅឆ្នេរមហាសមុទ្រប៉ាស៊ីហ្វិកដែលមានប្រទេសចំនួន12កិច្ចព្រមព្រៀងការផ្លាស់ប្តូរអាកាសធាតុក្រុងប៉ារីសនិងកិច្ចព្រមព្រៀងអន្តរជាតិដើម្បីទប់ការអភិវឌ្ឍនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់លោក Malpass ដែលមានអាយុ62ឆ្នាំស្ថិតក្នុងក្រុមរបស់រដ្ឋបាលប្រធានាធិបតីត្រាំដែលប៉ុនប៉ងធ្វើការចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីជាមួយចិនបាននិយាយថាការជំទាស់ប្រឆាំងនឹងពហុភាគីនិយមដែលជួនកាលត្រូវបានគេលៀបពណ៌ថាជាលទ្ធិប្រជានិយមក៏ប៉ុន្តែលោកគិតថាវិជ្ជាការឆ្លើយតបគិតតែពីសាច់ការប្រកបប្រជាដល់ប្រព័ន្ធពហុនិយមដែលជារឿយៗឃ្លាតឆាកឆ្ងាយចេញពីតម្លៃនៃការគ្រប់គ្រងសេរីភាពនិងនីតិរដ្ឋរបស់យើងដែលមានការកម្រិតការតែងតាំងលោក Malpass ដោយប្រធាននាយកដេត្រាំដើម្បីធ្វើជាមេដឹកនាំធនាគារពិភពលោកកំពុងធ្វើឲ្យមានការតវ៉ាប្រឆាំងរួចហើយពីអ្នកដែលបានតាមដានមើលយ៉ាងដិតដល់ដល់គោលនយោបាយនឹងការអនុវត្តផ្ដល់ប្រាក់កម្ចីរបស់ស្ថាប័ននេះលោកហ្គៃម័រជាអតីតរដ្ឋមន្ត្រីក្រសួងការងារសាធារណៈរបស់ប្រទេសលីបេរីយ៉ាដែលមានបទពិសោធន៍យ៉ាងច្រើននៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍបាននិយាយថា
អ្នកបង្កអគីភ័យដែលកែមិនឡើងឥឡូវនេះនឹងក្លាយជាប្រធានពន្លត់អគីភ័យរបស់យើងបរោះម្នាក់ចំណាយពេលក្នុងជីវិតពេញវ័យរបស់លោកនិយាយមើងងាយពហុភាគីនិយមហើយឥឡូវនេះមានការសបាយរីករាយការដឹកនាំវិស័យមួយនៃវិស័យនេះតើនៅពេលណាទើបវាចប់លោក Justin Sandefur ជាសេវិទូនៅឯមជ្ឈមណ្ឌលសម្រាប់ការអភិវឌ្ឍសកលដែលជាក្រុមស្រាវជ្រាវមួយដែលធ្វើការដើម្បីកាត់បន្ថយភាពក្រីក្រសកលនិងលើកស្ទួយការអភិវឌ្ឍបានពណ៌នាលោក Malpass ថាជាអ្នកស្មោះត្រង់របស់ប្រធានាធិបតី Trump ដែលបានចាត់ចែងសេដ្ឋកិច្ចមិនបានល្អឬបញ្ហាមួយចំនួនធំរាប់តាំងពីការមិនទទួលស្គាល់សញ្ញាដំបូងនៃវិបត្តិហិរញ្ញវត្ថុសកលលោកឆ្នាំ2008រហូតដល់ការពិចារណាលុបចោលមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដែលជាស្ថាប័នផ្ដល់ហិរញ្ញវត្ថុសកលលោកមួយទៀតដែលមានទីតាំងនៅក្នុងរដ្ឋធានី Washington ដែរលោក Sandefur បាននិយាយទៀតថាការមាក់ងាយរបស់លោក Malpass ដល់បេសកកម្មរបស់ធនាគារពិភពលោកក្នុងការប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រសកលគឺភាពផ្ទុយគ្នានឹងលោក John Bolton ដែលជាទីប្រឹក្សាសន្តិសុខជាតិរបស់លោក Trump ដែលគោរពអង្គការសហប្រជាជាតិមិនមានគុណសម្បត្តិរបស់លោក Malpass ទេសំណួរនៅពេលនេះថាតើប្រទេសផ្សេងទៀតតំណាងឲ្យក្រុមប្រឹក្សាអភិបាលរបស់ធនាគារពិភពលោកនឹងអនុញ្ញាតឲ្យរដ្ឋបាលរបស់លោក Trump ធ្វើឲ្យអន្តរាយដល់ស្ថាប័នសកលដ៏សំខាន់មួយនេះដែរឬទេពួកគេមានជំរឿលទ្ធផលយកតាមជាការបោះឆ្នោតសម្លេងភាគច្រើនដាច់ខាតហើយសហរដ្ឋអាមេរិកមិនមានសម្លេងឆ្នោតវេតូនៅក្នុងការបោះឆ្នោតនេះទេហើយមានបេក្ខជនប្រសើរជាងនេះច្រើនណាស់សហរដ្ឋអាមេរិកមានអំណាចសម្លេងឆ្នោតចំនួន 16% នៅក្នុងការជ្រើសរើសតំណែងប្រធានធនាគារពិភពលោកទោះជាយ៉ាងណាក៏ដោយប្រទេសអឺរ៉ុបរួមគ្នាមានអំណាចខាងសម្លេងឆ្នោតច្រើនជាងនេះតាមប្រពៃណីជនជាតិអឺរ៉ុបម្នាក់ត្រូវបានគេតែងតាំងជានាយកចាត់ចែងរបស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF ហើយនៅពេលបច្ចុប្បន្ននេះមូលនិធិរូបិយវត្ថុអន្តរជាតិ IMF នេះត្រូវបានដឹកនាំដោយលោកស្រី Christine Lagarde អតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបារាំងក៏ប៉ុន្តែมันមានបេក្ខជនផ្សេងទៀតបានលេចធ្លោជាបេក្ខជនជំរឹះដើម្បីដឹកនាំធនាគារពិភពលោកទេទោះបីជាយ៉ាងណាអាចជាលោកស្រី Ngozi Okonjo-Iweala ជាអតីតរដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីហិរញ្ញវត្ថុប្រទេសនីហ្សេរីយ៉ាដែលបានឈរឈ្មោះសម្រាប់ការងារនេះនៅឆ្នាំ2012ដោយមានការគាំទ្រពីរដ្ឋាភិបាលប្រទេសអាហ្វ្រិកខាងត្បូងនីហ្សេរីយ៉ានិងប្រទេសផ្សេងផ្សេងទៀតនៅទ្វីបអាហ្វ្រិកលោកស្រីបានចែងលោក Kim Yong Kimជាវេជ្ជបណ្ឌិតនិងនរៈវិទូជនជាតិអាមេរិកាំងដើមកំណើតកូរ៉េដែលបានទទួលការគាំទ្រយ៉ាងខ្លាំងពីសហរដ្ឋអាមេរិកក៏ប៉ុន្តែលោកស្រីបានបញ្ជាក់ថាលោកស្រីនឹងឈរឈ្មោះម្ដងទៀតប្រសិនបើត្រូវបានទទួលការតែងតាំងដោយនាយកម្នាក់របស់ធនាគារនេះបេក្ខជនផ្សេងទៀតមកពីប្រទេសកំពុងអភិវឌ្ឍអាចរួមមានលោក Raghuram Rajan អតីតប្រធានសេវិទូមូនិធិរូបិយវត្ថុអន្តរជាតិ IMF និងជាអភិបាលធនាគារកណ្ដាលឥណ្ឌាដែលបានអំពាវនាវអស់រយៈពេលជាង1ទសវត្សរ៍មុនឲ្យតំណែងប្រធានធនាគារពិភពលោកនេះមិនមែនជាជនជាតិអាមេរិកាំងនិងលោកអាគិនវូមីអាដេស៊ីណាប្រធានធនាគារអភិវឌ្ឍអាហ្វ្រិកលោកគីមយ៉ុងគីមបានប្រកាសភ្លាមៗពីការលាចេញពីតំណែងរបស់លោកកាលពីខែមុនគឺ3ឆ្នាំមុនពេលអាណត្តិរបស់លោកបានបញ្ចប់ដែលធ្វើឲ្យមានការតែងតាំងលោក Malpass ដោយប្រធានាធិបតី Trump លោក Malpass បានធ្វើការក្នុងក្រុមអន្តរការរបស់ប្រធានាធិបតី Trump បន្ទាប់ពីលោកបានឈ្នះឆ្នោតនៅឆ្នាំ2016លោកជាឧបការីរដ្ឋមន្ត្រីការបរទេសនៅក្រោមអតីតប្រធានាធិបតី George W. Bush ហើយនិងឧបការីរងរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលនៅក្រោមអតីតប្រធានាធិបតី Ronald Reagan ពីឆ្នាំ1993ដល់ឆ្នាំ2008
លោកជាប្រធានសេវិទូនៅឯធនាគារវិនិយោគទុន Bisdens ដែលជាធនាគារលែងមានទៀតហើយពីរដ្ឋធានី Washington ខ្ញុំជឹងពូជិនខ្ញុំភីសុភាដា VOA សេរីភាពសារព័ត៌មានស្ថិតនៅក្រោមការគំរាមកំហែងកាន់តែធ្ងន់ធ្ងរឡើងនៅជុំវិញពិភពលោកនេះបើយោងតាមរបាយការណ៍របស់អង្គការឃ្លាំមើលស្ថានភាពបណ្ដាញផ្សាយព័ត៌មានដូចជាគណៈកម្មាធិការដើម្បីការពារអ្នកកាសែត The Committee to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជាដើមអង្គការទាំងពីរនេះបានឲ្យដឹងថាចំនួនអ្នកសារព័ត៌មានដែលត្រូវគេសម្លាប់ចាប់ជំរិតនិងចាប់ដាក់ពន្ធនាគារខណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ2018ចុះចំណែកនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្ដេចដែរដើម្បីស្វែងយល់អំពីរឿងនេះ VOA ខ្មែរបានបង្កើតគេហទំព័រមួយដែលមានផ្នែកផ្សេងៗជាច្រើនរួមមានមតិសាធារណជនអំពីសេរីភាពសារព័ត៌មាននៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជារបស់អង្គការសារព័ត៌មានគ្មានព្រំដែនសម្ដីដកស្រង់របស់អ្នកជំនាញព្រឹត្តិការណ៍សំខាន់នៃការធ្លាក់ចុះសេរីភាពសារព័ត៌មានកិច្ចពិភាក្សាជាមួយអ្នកជំនាញនិងសំណួរសំខាន់ចំនួន10ទាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរគឺ khmer.voanews.com/cambodiapressfreedom ដើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអរគុណKleptocracy ដែលជាចំណងជើងរឿងល្ខោនមួយបំផុសគំនិតដោយព្រឹត្តិការណ៍ពិតនៃការដួលរលំរបស់សហភាពសូវៀតកំពុងត្រូវសម្ដែងជូនទស្សនិកជននៅរោងល្ខោន Arena Stage ក្នុងរដ្ឋធានី Washington ពីឥឡូវនេះរហូតដល់ចុងខែកុម្ភៈខាងមុខនេះវាគឺជាស្នាដៃរបស់អ្នកនិពន្ធដែលឈ្នះរង្វាន់ម្នាក់ដែលជាជនជាតិអាមេរិកាំងមានដើមកំណើតអាស៊ីគឺលោក Kenneth Lynch.អ្នកស្រី Anna Cook នៃ VOA បានជួបជាមួយលោក Kenneth Lynch ដើម្បីស្វែងយល់អំពីដំណើររបស់លោកក្នុងនាមជាអ្នកនិពន្ធអាស៊ីម្នាក់នៅក្នុងសហរដ្ឋអាមេរិកហើយអ្នកស្រី Lee Morivan ប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅ You're good. So, I guess congratulations are in order. Congratulations. ខ្ញុំមិនដែលច្បាស់ក្នុងចិត្តថាខ្ញុំចង់ធ្វើជាអ្នកនិពន្ធទេលោក Kenneth Lynch ដែលឥឡូវនេះជាអ្នកនិពន្ធឈ្នះពានរង្វាន់ហើយនឹងជាអ្នកនិពន្ធរឿងភាគ House of Cards ថ្លែងថាតម្រាំតែលោកមានថ្ងៃនេះគឺមិនងាយស្រួលទេ It was hard at first because I even remember like I had managers and ពីដំបូងមានការលំបាកខ្លាំងអ្នកគ្រប់គ្រងរបស់ខ្ញុំប្រាប់ខ្ញុំថាអ្នកឯងគឺជាអ្នកនិពន្ធដ៏ល្អម្នាក់តែអ្នកត្រូវយល់ថាក្នុងសាច់រឿងរបស់អ្នកមិនអាចមានតួអង្គអាស៊ីទេបន្ទាប់ពីរឿង House of Cards ល្ខោនរឿង Kleptocracy របស់លោក Lynchគឺជាការបំផុសគំនិតដោយព្រឹត្តិការណ៍ពិតក្នុងអំឡុងពេលនៃការដួលរលំរបស់សហភាពសូវៀត I would go out to Los Angeles by myself and I would end up sleeping in rooms that had no furniture or sleeping in my car ខ្ញុំបានទៅទីក្រុង Los Angeles តែម្នាក់ឯងហើយគេងក្នុងបន្ទប់ដែលគ្មានអ្វីសោះឬគេងក្នុងឡានខ្ញុំហើយជួនកាលខ្ញុំមិនបានមុជទឹកទេគ្រាន់តែជូតខ្លួនប៉ុណ្ណោះមុនទៅប្រជុំពីព្រោះខ្ញុំដាច់ដៃមែនទែនតែខ្ញុំដឹងថាបើខ្ញុំមិនព្យាយាមហើយបើខ្ញុំខ្លាចបរាជ័យនោះខ្ញុំនឹងមិនបានជោគជ័យឡើយដូច្នេះខ្ញុំបានឆ្លងកាត់ការសាកល្បងនិងបរាជ័យជាច្រើនលើកច្រើនសាគ្រួសារលោកលីនជាជនអន្តោប្រវេសន៍ដែលមានការតស៊ូហើយការនេះមានឥទ្ធិពលលើការនិពន្ធរបស់លោក I spent most of my childhood in Long Island where my family had a restaurant
ពេលខ្ញុំនៅក្មេងខ្ញុំនោះនៅ Long Island ដែលទីនោះគ្រួសារខ្ញុំមានភោជនីយដ្ឋានមួយហើយខ្ញុំធំដឹងក្តីនៅក្នុងភោជនីយដ្ឋាននោះភោជនីយដ្ឋានដូចជាការលេខល្ខោនដែរនិយាយខ្ញុំប្រាប់ថាយើងត្រូវផ្តល់សេវាកម្មល្អនិងម្ហូបឆ្ងាញ់បំផុតដល់ភ្ញៀវដែលមកភោជនីយដ្ឋានរបស់យើងខ្ញុំគិតដល់សម្ដីយាយខ្ញុំពេលខ្ញុំនិពន្ធ They say that Mikhail Borisovich Khodorkovsky is three generations of Rockefellers rolled into one man.You know, I think we do come to the theater to be nourished. យើងទៅមើលល្ខោនដើម្បីទទួលចំណេះអារម្មណ៍ដូច្នេះខ្ញុំត្រូវផ្ដល់ចំណេះអារម្មណ៍នោះដល់ទស្សនិកជន។រឿងថ្មីថ្មីទៀតរបស់លោកលីនគឺរឿង Farewell My Concubine និងរឿងភាគទូរទស្សន៍ដែលយកលំនាំតាមការនិពន្ធរបស់លោក Bruce Lee គឺរឿង Warrior ដែលសុទ្ធតែមានតួអង្គជាអាស៊ី។ But at the time, you know, the world was different and people really weren't looking for stories written ពីមុនទស្សនិកជនមិនរកមើលរឿងណាដែលនិពន្ធដោយជនជាតិអាស៊ីទេតែឥឡូវនេះខ្ញុំគិតថាវាខុសពីពេលមុនអ្វីៗហាក់ដូចជាបើកទូលាយជាងមុនឥឡូវនេះខ្ញុំមានទំនុកចិត្តថានឹងមានទស្សនិកជនដែលចង់មើលរឿងដែលតាក់ទងនឹងបទពិសោធន៍របស់ខ្ញុំដែលជាជនជាតិអាមេរិកកាំងដើមកំណើតអាស៊ីពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA សេរីភាពសារព័ត៌មានស្ថិតនៅក្រោមការគំរាមកំហែងកាន់តែធ្ងន់ធ្ងរឡើងនៅជុំវិញពិភពលោកនេះបើតាមរបាយការណ៍របស់អង្គការឃ្លាំមើលស្ថានភាពបណ្ដាញផ្សាយព័ត៌មានដូចជាគណៈកម្មាធិការដើម្បីការពារអ្នកសារព័ត៌មាន The Committee to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជាដើមអង្គការទាំងពីរនេះឲ្យដឹងថាចំនួនអ្នកសារព័ត៌មានដែលត្រូវគេសម្លាប់ចាប់ចម្រិតនិងចាប់ដាក់ពន្ធនាគារគណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ2018ចុះចំណែកនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្តេចដែរដើម្បីស្វែងយល់អំពីរឿងនេះ VOA ខ្មែរបានបង្កើតជាគេហទំព័រមួយដែលមានផ្នែកផ្សេងផ្សេងជាច្រើនរួមមានមតិសាធារណជនអំពីសេរីភាពសារព័ត៌មាននៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជារបស់អង្គការសារព័ត៌មានគ្មានព្រំដែនសម្ដីដកស្រង់របស់អ្នកជំនាញព្រឹត្តិការណ៍សំខាន់នៃការធ្លាក់ចុះសេរីភាពសារព័ត៌មានកិច្ចពិភាក្សាជាមួយអ្នកជំនាញនិងសំណួរសំខាន់ចំនួន10ទាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរដែលមានអាសយដ្ឋានខ្មែរ .voanews.com/cambodiapressfreedom ដើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអរគុណស្ថិតិមួយបង្ហាញថាត្រឹមឆ្នាំ2030ការវះកាត់ផ្លាស់ប្តូរជង្គង់នៅសហរដ្ឋអាមេរិកត្រូវគេរំពឹងថានឹងកើនឡើងជាង 600% ក៏ប៉ុន្តែក្រុមអ្នកស្រាវជ្រាវនៅសាលាវិទ្យាសាស្ត្រ Wichner នៅសាកលវិទ្យាល័យ Ohio State University កំពុងផ្តល់វិធីព្យាបាលថ្មីមួយដែលអាចកាត់បន្ថយអាការៈឈឺចាប់និងពន្យារពេលកើតជំងឺរលាកសន្លាក់ឆ្អឹងធ្ងន់ធ្ងរដែលភាគច្រើនបំផុតតម្រូវឲ្យវះកាត់ដូរជង្គង់លោក Kevin Enoch នៃ VOA រាយការណ៍អំពីរឿងនេះហើយអ្នកស្រីស៊ូពេជ្រចិន្តាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោក Chuck Stenger ជាអ្នកពន្លត់អគ្គិភ័យលោកឈឺជង្គង់យូរមកហើយ Every time I would kneel down or go to climb a ladder រាល់ពេលដែលខ្ញុំលុតជង្គង់ឬឡើងជណ្ដើរនៅកន្លែងពន្លត់អគ្គិភ័យឬហាត់កីឡាពេលកំពុងធ្វើការខ្ញុំមានអារម្មណ៍ឈឺចាប់នៅត្រង់ជង្គង់លោក
មានជំងឺរលាកសន្លាក់ឆ្អឹងខ្ចីដែលនៅចន្លោះឆ្អឹងជង្គង់វាមានអាការៈកាន់តែធ្ងន់ធ្ងរហើយលោកត្រូវដូរជង្គង់ប៉ុន្តែអ្នកស្រាវជ្រាវនៅសាលាវិទ្យាសាស្ត្រ Wagner នៃសាកលវិទ្យាល័យ Ohio State University បានវះកាត់ដាក់ឧបករណ៍ថ្មីជំនួសវិញA shock absorber it really looks like a car shock ឧបករណ៍បូមនេះវាដូចទៅនឹងបូមកង់ឡានអញ្ចឹងវាត្រូវដាក់នៅត្រង់ផ្នែកខាងក្នុងជង្គង់ដើម្បីឲ្យជង្គង់ខាងក្រៅអាចបត់ចុះឡើងបានរូបនេះបង្ហាញពីរបៀបដែលឧបករណ៍នេះធ្វើការវាមិនរងសម្ពាធពីសន្លាក់ទេវាកាត់បន្ថយការឈឺចាប់និងជួយពន្យាពេលកើតជំងឺរលាកសន្លាក់ធ្ងន់ធ្ងរដែលត្រូវវះកាត់ជង្គង់I think if we're successful that will be ប៉ះសិនបើយើងជោគជ័យនោះវានឹងកាត់បន្ថយចំនួនអ្នកជំងឺដែលត្រូវវះកាត់ដូរជង្គង់នៅអាមេរិកពីមួយឆ្នាំទៅមួយឆ្នាំយើងព្យាយាមទប់ស្កាត់តាមដែលអាចធ្វើទៅបានសម្រាប់លោកឆាក់ការដាក់ឧបករណ៍ក្នុងជង្គង់ដែលហៅប្រព័ន្ធកាលីបសូអាចជួយពន្យាពេលការវះកាត់ដូរជង្គង់និងជួយបំបាត់អាការៈឈឺចាប់ផងដែរខ្ញុំចង់ធ្វើអ្វីៗដូចមុនមានការវះកាត់ដូរជង្គង់ប្រហែល600ករណីនៅអាមេរិកជារៀងរាល់ឆ្នាំតាមអង្គការសុខភាពពិភពលោក10ទៅ 15% នៃចំនួនប្រជាជនសរុបក្នុងពិភពលោកកើតជំងឺរលាកសន្លាក់ឆ្អឹងប្រសិនបើជោគជ័យនោះការព្យាបាលនេះនឹងមាននៅតាមមន្ទីរពេទ្យនានានៅអាមេរិកពី5ទៅ10ឆ្នាំក្រោយនេះពីរដ្ឋធានី Washington ខ្ញុំស៊ូបេចិនដា VOA ក្នុងការផ្សាយរបស់យើងនៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ពីប្រទេសកម្ពុជាអាស៊ីនិងពិភពលោកសូមអរគុណតោះទីនេះលោកពិនស៊ីសវណ្ណសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញលោកសវណ្ណបាទបាទអរគុណលោកបុជិនការផ្សឹកបដិជគុណហៅសខុនអតីតចៅអធិការវត្តស្បាអំពៅនិងជាអតីតសង្ឃទីប្រសាគឺជាការបង្ក្រាបនិងគំរាមកំហែងដល់សិទ្ធិសេរីភាពរំលោភបំពានលើបវជនាជាតិសាសនាព្រះមហាក្សត្រនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិចេញកាលពីថ្ងៃសុក្រសេចក្តីថ្លែងការណ៍នេះថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការផ្សឹកនេះគណៈបកប្រឆាំងអំពាវនាវឲ្យគណៈបកប្រជាជនកម្ពុជានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការយកសាសនាជាឈ្នន់នយោបាយហើយត្រូវបំពោះបដិជគុណហៅសខុននិងផ្ដោតទូនាទីព្រះអង្គជាចៅអធិការវត្តច្បាប់អំពើឡើងវិញមុនការចាប់សឹកនេះព្រះសង្ឃហៅសខុនបានបង្ហោះនៅលើទំព័រ Facebook សរសើរលោកសូខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាង10ចំណុចដែលមានន័យបញ្ជាក់បញ្ជាជាចំណុចអវិជ្ជមានរបស់លោកហ៊ុនសែនសាររបស់ព្រះអង្គត្រូវបានគេបកស្រាយថាអាចជាល្បិចកលបំបែកបំបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាសាលាគុណសង្ឃរាជធានីភ្នំពេញបានបដិសេធព័ត៌មានថាព្រះសង្ឃហៅសុខុនត្រូវបានចាប់សឹកនិងបានអះអាងថាប្រតិជនបានព្រមព្រៀងសឹកដោយអង្គឯងប៉ូលីសបារាំងបានបាញ់ស្មាត់បង្ហូរទឹកភ្នែកបំបែកក្រុមអ្នកតវ៉ាដែលបានគប់ដុំភ្លើងនិងដុតធុងសំរាមនៅទីក្រុងប៉ារីសនៅទីក្រុងលីយ៉ុងនិងនៅទីក្រុងបូដូកាលពីថ្ងៃសៅរ៍នៅពេលដែលបាតកម្មរបស់បាតកោពាក់អាវកាក់ពណ៌លឿងបានឈានដល់ចុងសប្តាហ៍ទី14ជាប់ជាប់គ្នានិងកើតមានអំពើហិង្សានៅពេលរសៀលអញ្ញាធិបតីបាននិយាយថានៅតំបន់រ៉ូអែននៅភាគខាងជើងមនុស្ស4នាក់បានរងរបួសបន្ទាប់ពីអ្នកបើកបរបានព្យាយាមបើកកាត់ហ្វូងបាតកោក្រុមបាតកោបានប្រមូលផ្ដុំគ្នាដោយហិង្សានៅពេលព្រឹកព្រលឹមនៅឯអាកដឺត្រីយូមនិងនៅទីក្រុងប៉ារីសហើយការប៉ះទង្គិចគ្នាជាមួយប៉ូលីសមានបន្តិចបន្តួចមុនពេលបាតកោដង្ហែក្បួនទៅកាន់ប៉មអេហ្វែលអ្នកជំនាញឧស្សាហកម្មបាននិយាយថាចំណាត់ការរបស់សហភាពអឺរ៉ុបក្នុងការដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាអាចបង្ខំឲ្យក្រុមហ៊ុនសម្ភារៈធំៗចាក់ចេញពីលក្ខខណ្ឌផលិតកម្ម
និងធ្វើឲ្យស្ថានភាពពលកម្មកាន់តែអាក្រក់សម្រាប់កម្មករប្រទេសកម្ពុជាមានពេល6ខែដើម្បីបញ្ចុះបញ្ចូលសហភាពអឺរ៉ុបដែលជាទីផ្សារនាំចេញធំបំផុតរបស់កម្ពុជាថាកម្ពុជាស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យប្រសិនបើកម្ពុជាបរាជ័យក្នុងការបញ្ចុះបញ្ចូលនេះនោះសហភាពអឺរ៉ុបនឹងដកហូតការអនុគ្រោះពន្ធគយលើទំនិញទាំងអស់លើកលែងតែអាវុធ EBA ដែលអ្នកតស៊ូមតិគាំទ្រកម្មករបារម្ភថាអាចនឹងធ្វើឲ្យពួកគេបាត់បង់អានុភាពក្នុងការតស៊ូមតិដើម្បីឲ្យមានលក្ខខណ្ឌការងារប្រសើរឡើងសម្រាប់កម្មករលោកសោមរាប្រធានសម្ព័ន្ធសហជីពកម្មករចំណេញហានិងសេវកម្មកម្ពុជាដែលមានសមាជិកប្រហែល 20,000 នាក់បាននិយាយថាយើងមិនអាចពឹងផ្អែកលើអាជ្ញាធរឬក៏នីតិវិធីណាមួយនៅក្នុងប្រទេសដើម្បីការពារសិទ្ធិរបស់កម្មករទេប្រសិនបើយើងមិនមាន EBA នោះយើងនឹងលែងអាចដាក់សម្ពាធលើក្រុមហ៊ុនធំធំទៀតហើយកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកបានប្រកបដោយសុខមេត្តាមង្គលគ្រប់ប្រការអរុនសួស្តី This program has come to you from the Voice of America, Washington.